នៅក្នុងព្រះគម្ពីរមានគំរូច្រើននៅពេលដែលមនុស្សបានជួបជាមួយនឹងព្រះអង្គមានអ្វីមួយយ៉ាងផ្លាស់ប្រែនៅក្នុងជីវិតរបស់ពួកគេផ្ទាល់នៅពេលដែលមនុស្សបានមានឱកាសជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទយើងឃើញជីវិតរបស់គេចាប់ផ្ដើមមានអ្វីមួយដែលស្រស់ស្រាយមានអ្វីមួយដែលថ្មីកើតឡើងនៅក្នុងជីវិតរបស់គេផ្ទាល់ហើយនៅពេលដែលអ្វីមួយដែលថ្មីចាប់ផ្ដើមកើតឡើងនោះយើងឃើញថាដំណើរជីវិតរបស់ពួកគេចាប់តាំងពីពេលនោះទៅមានការដែលផ្លាស់ប្រែអ្វីមួយយ៉ាងបានកើតសាជាថ្មីនៅថ្ងៃនេះខ្ញុំចង់នាំលោកអ្នកបងប្អូនទាំងអស់គ្នាលើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាបន្តបង្កើតនៅវប្បធម៌មួយនៅក្នុងជីវិតរបស់យើងជាវប្បធម៌ដែលជួបជាមួយនឹងព្រះអង្គជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទជួបជាមួយនឹងព្រះជាម្ចាស់អាមែនពេលខ្លះយើងថាព្រះអង្គយើងឡើងទៅឋានរំសុខបាត់ហើយតែខ្ញុំជួបជាមួយព្រះអង្គមិនខ្ញុំចង់អានអត្ថបទព្រះគម្ពីរមួយក្នុងកាន់ព្រះគម្ពីរលូកាជំពូកទី2ខទី21និងខទីរហូតដល់ខទី32តែខ្ញុំនឹងអានចោះទេ8ថ្ងៃក្រោយមកដល់ពេលកំណត់ធ្វើពិធីកាត់ស្បែកថ្វាយព្រះអរោះគេថ្វាយព្រះនាមគេថ្វាយព្រះនាមថាយេស៊ូជាព្រះនាមដែលទេវតាបានប្រាប់នាងម៉ារីមុនពេលមានទ័យពោះលុះដល់ពេលកំណត់លោកយូសែបនិងនាងម៉ារីបានត្រូវធ្វើពិធីជម្រះកាយឲ្យបរិសុទ្ធតាមវិន័យលោកម៉ូសេបានចែកទុកអ្នកទាំងពីរក៏បាននាំព្រះអរោះទៅថ្វាយព្រះអម្ចាស់នៅក្រុងយេរូសាឡិមត្បិតក្នុងក្រឹត្យវិន័យរបស់ព្រះអម្ចាស់មានចែងទុកមកថាកូនប្រុសច្បងទាំងអស់ត្រូវទុកជាចំណែកថ្វាយព្រះអម្ចាស់អ្នកទាំងពីរថ្វាយយ៉ាញ់បូជាស្របតាមក្រឹត្យវិន័យរបស់ព្រះអម្ចាស់ដែលតម្រូវឲ្យគេថ្វាយរលកមួយគូឬព្រៀបស្ទាវពីរនៅក្នុងក្រុងយេរូសាឡិមមានបុរសម្នាក់ឈ្មោះស៊ីមៀនជាមនុស្សសុចរិតគាត់គោរពកោតខ្លាចព្រះជាម្ចាស់ព្រមទាំងទន្ទឹងរង់ចាំពេលព្រះអង្គយាងមកសម្រាលទុក្ខប្រជារាស្ត្រអ៊ីស្រាអែលសូមស្ដាប់កន្លែងនេះព្រះវិញ្ញាណសន្ធិដ្ឋលើគាត់ហើយសម្ដែងឲ្យគាត់ដឹងថាគាត់មិនត្រូវស្លាប់ដរាបណាមិនទាន់បានឃើញព្រះគ្រីស្ទដែលព្រះអង្គម្ចាស់ចាត់ឲ្យមកទីនោះព្រះវិញ្ញាណនាំលោកស៊ីមៀនចូលក្នុងព្រះវិហារពេលមាតាបិតានាំព្រះអរោះយេស៊ូមកថ្វាយព្រះជាម្ចាស់ដូចមានចែងទុកក្នុងក្រឹត្យវិន័យលោកស៊ីមៀនក៏យកព្រះអរោះមកបីរួចសរសើរដំកើងព្រះជាម្ចាស់បបិទ្ធព្រះដ៏ជាចៅហ្វាយឥឡូវនេះព្រះអង្គបានសម្រេចតាមព្រះបន្ទូលសន្យាហើយដូច្នេះសូមឲ្យទូបង្គំជាអ្នកបម្រើរបស់ព្រះអង្គលាចាកលោកនេះទៅដោយសុខសាន្តផងចុះត្បិតផ្នែកទូបង្គំបានឃើញការសង្គ្រោះដែលព្រះអង្គបានប្រទានមកឲ្យប្រជាជាតិទាំងអស់គឺជាពន្លឺដែលនាំឲ្យមនុស្សគ្រប់ជាតិសាសន៍ស្គាល់ព្រះអង្គនិងជាសេរីរុងរឿងរបស់អ៊ីស្រាអែលជាប្រជារាស្ត្ររបស់ព្រះអង្គអត្ថបទកាពីនៅក្នុងលូកាជំពូក2ភាគច្រើនយើងឮអត្ថបទកាពីនេះអាននៅរដូវកាលគ្រីស្មាស់ប៉ុន្តែសាច់រឿងនេះខ្ញុំជឿជាក់ថាព្រះអង្គមិនមែនទុកឲ្យយើងអានតែពេលគ្រីស្មាស់ទេណាអរពេលដល់គ្រីស្មាស់យើងឮខកាពីនេះដល់គ្រីស្មាស់ឮខកាពីនេះឯងខ្ញុំជឿជាក់ថាព្រះអង្គគាត់បង្ហាទេបង្ហាញអំពីអ្វីមួយយ៉ាងនៅថ្ងៃនេះខ្ញុំចង់នាំលោកអ្នកបងប្អូនឆ្លោះប្រចាំងមើលខ្សែជីវិតរបស់លោកស៊ីមៀនលោកស៊ីមៀនគាត់បានទទួលការបើកសម្ដែងពីព្រះជាម្ចាស់ពីព្រះវិញ្ញាណរបស់ព្រះអង្គផ្ទាល់នៅក្នុងជីវិតរបស់គាត់ឲ្យគាត់រងចាំឲ្យគាត់បានមានឱកាសឃើញព្រះសង្គ្រោះផ្ទ
្ទាល់នឹងភ្នែករបស់គាត់មុនពេលគាត់លាចាកលោកនេះចឹងអាយុគាត់នៅមានរហូតលុះត្រាតែព្រះអង្គបានយាងមកហើយគាត់បានឃើញព្រោះគាត់មានវ័យចំណាស់ណាស់ទៅហើយនៅពេលដែលមនុស្សម្នាក់បានទទួលការបើកសម្ដែងអ្វីមួយយ៉ាងហើយគាត់ទន្ទឹងរង់ចាំគាត់បានឃើញកិច្ចការទាំងអស់នោះថ្ងៃមួយនាងម៉ារីនិងលោកយូសែបនាំព្រះអរោះចូលក្នុងព្រះវិហារហើយធ្វើពិធីកាត់ស្បែកថ្វាយព្រះអង្គធ្វើពិធីជម្រះកាយពីព្រោះនៅក្នុងក្រឹត្យវិន័យរបស់ជនជាតិអ៊ីស្រាអែលនៅក្នុងកាន់ព្រះគម្ពីរលេវីវិន័យប្រសិនបើមនុស្សប្រុសឈឺគេត្រូវញែកខ្លួនគេដាច់ដោយឡែកត្រូវធ្វើចតឡិស័កបាទគេត្រូវញែកខ្លួនគេដាច់ដោយឡែកមិនចូលក្នុងសហគមន៍របស់មនុស្សទេដើម្បីកុំឲ្យឆ្លងហើយព្រះអង្គប្រាប់គេថាអ្នកឈឺនៅមួយកន្លែងណាទាំងខោអាវទាំងអីផ្សេងៗទៀតត្រូវបោកប្រមាណសប្តាហ៍ក្រោយមកគេត្រូវមកបង្ហាញខ្លួននៅមុខបូជាចារបូជាចារត្រូវប៉និតមើលអាវគេដូចពេទ្យអញ្ចឹងបាទហើយបើមើលទៅមិនស្រួលចាត់តែលិខិតតទៀតប្រមាណអាទិត្យទៀតអញ្ចឹងទៅមួយអាទិត្យពីរអាទិត្យបីអាទិត្យអីអញ្ចឹងទៅអាស្រ័យទៅលើស្ថានភាពសម្រាប់ស្ត្រីសម្រាប់កូនដូចគ្នាគេរាប់ថាពេលនោះជាពេលដែលមិនបរិសុទ្ធដូច្នេះគាត់ត្រូវញែកខ្លួនដាច់ដោយឡែកប៉ុន្តែប្រមាណសប្តាហ៍ក្រោយមកគាត់ត្រូវមកបង្ហាញខ្លួនហើយត្រូវធ្វើពិធីជម្រះកាយមួយទៀតគេមានពិធីមួយចំនួនទៀតសម្រាប់ពិធីរំលោះបាបមានន័យថាគេត្រូវយកសត្វដើម្បីយកមកថ្វាយយ៉ាញ់បូជាមិនថាកូនគោឬគោស្ទៀវឬក៏ពពែអាសំទោសជាមដើម្បីយកមកថ្វាយយ៉ាញ់បូជាប៉ុន្តែបើសិនជាអត់មានលទ្ធភាពឬក៏អត់អាចមានសត្វធំបានសម្រាប់អ្នកក្រអាចយកបាក់សីមកបានដូចជាអលោកឬក៏ព្រៀបស្ទៀវដើម្បីយកមកថ្វាយយ៉ាញ់បូជាក្នុងករណីនេះយើងឃើញកិច្ចការពីរនៅក្នុងខ្សែជីវិតរបស់នាងម៉ារីហើយនិងលោកយូសែបទី1គាត់គោរពតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលបានផ្ញើសារតាមទេវតារបស់ព្រះអង្គមកជួបនាងម៉ារីថាឲ្យថ្វាយព្រះនាមទៅកាន់បុត្រដែលកើតចេញពីផ្ទៃរបស់នាងឈ្មោះថាយេស៊ូវទី1គាត់ធ្វើតាមទី2គាត់នៅបន្តធ្វើតាមក្រឹត្យវិន័យដែលព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់លោកម៉ូសេនិយាយមកមកដល់ខ្លីថាជាព្រះបន្ទូលដែលព្រះអង្គប្រើឲ្យលោកម៉ូសេគាត់ត្រាទុកថាយ៉ាងម៉េចគាត់ត្រូវធ្វើអញ្ចឹងដូច្នេះទោះបីជាទេវតាអត់បានប្រាប់ឲ្យធ្វើកិច្ចការផ្សេងទៀតប៉ុន្តែអ្វីដែលបានគាត់ត្រាទុកបានប្រាប់គាត់ដូច្នេះគាត់ធ្វើតាមហើយគាត់មកទាំងមានព្រៀបឬក៏លោកខ្ញុំមិនប្រកាសថាពេលនោះគាត់យកស្អីមកប៉ុន្តែអ្វីដែលខ្ញុំប្រកាសគឺចេះគាត់មកក្នុងនាមមនុស្សដែលសាមញ្ញក្នុងនាមមនុស្សដែលអ្នកដតីផ្សេងទៀតអត់ចាប់អារម្មណ៍អំពីគាត់គាត់មកក្នុងភាពក្រីក្រអត់មានឃើញមានសត្វធំដុំគេទេយកលោកឬមួយក៏ព្រៀបស្ទៀវមកថ្វាយយ៉ាញ់បូជាប៉ុណ្ណោះលោកអ្នកបងប្អូនទោះបីជាក្នុងស្ថានភាពណាក៏ដោយនៅក្នុងជីវិតរបស់យូសែបហើយនិងនាងម៉ារីពីរអ្នកប្តីពន់គាត់នៅតែគោរពគាត់ខ្លាចព្រះជាម្ចាស់ពីរអ្នកគាត់នៅតែធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យគាត់ធ្វើមិនថាតាមរយៈការបើកសម្ដែងទទួលសារពីទេវតារបស់ព្រះពីព្រះជាម្ចាស់តាមរយៈទេវតានោះឬក៏តាមរយៈព្រះគម្ពីរជាព្រះបន្ទូលដែលបានគាត់ត្រាទុកក្រឹត្យវិន័យដែលបានគាត់ត្រាទុកដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈការដែលគាត់គោរពប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គព្រះវិញ្ញាណដ៏ពិសិដ្ឋរំលឹកបុរសម្នាក់ទៀតឲ្យបានមានឱកាសដើម្បីនឹងឃើញហើយជួបជាមួយនឹងព្រះអរោះយេស៊ូវផ្ទាល់
ហើយពេលដែលគាត់បានឃើញគាត់នឹកចាំអ្វីដែលព្រះវិញ្ញាណបានសន្យាជាមួយគាត់ថាគាត់នឹងមិនស្លាប់ទេរហូតដល់គាត់ឃើញព្រះអរិយតបភ្នែកតទៅពេលគាត់ឃើញមានអ្វីមួយយ៉ាងរំជួលនៅក្នុងចិត្តគាត់គាត់យកព្រះអរិយមក3ហើយគាត់សរសើរដំណាងព្រះជាម្ចាស់ពេលដែលគាត់បានឃើញគាត់បានទទួលហើយគាត់សរសើរដំណាងព្រះជាម្ចាស់ពេលដែលគាត់បានឮប្រសូសៀងរបស់ព្រះវិញ្ញាណប្រាប់ថាឲ្យចូលទៅព្រះវិហារថ្ងៃនោះគាត់ដើរចូលទៅព្រះវិហារថ្ងៃនោះខ្ញុំជឿជាក់ថាលោកស៊ីមៀនគាត់ធ្វើដំណើរច្រើនគាត់ចូលក្នុងព្រះវិហារច្រើនលើកច្រើនដងប៉ុន្តែនៅពេលដែលព្រះវិញ្ញាណដល់សុតប្រាប់គាត់គាត់នឹងធ្វើតាមលោកអ្នកបងប្អូនអ្វីដែលខ្ញុំអាចរៀនបានគឺចេះជួនកាលក្នុងជីវិតរបស់យើងបើអត់ប្រយ័ត្នអ្វីដែលយើងធ្វើជាប្រចាំវាคล้ายទៅជាទម្លាប់ហើយពេលដែលវាคล้ายទៅជាទម្លាប់យើងលែងវៃជាមួយនឹងព្រះសូសៀងរបស់ព្រះវិញ្ញាណដ៏វិសុទ្ធសម្រាប់លោកស៊ីមៀនទោះបីជាគាត់ធ្លាប់ចេញចូលដូចរាល់ដងក៏ដោយតែលើកហ្នឹងគាត់នៅចាំថាព្រះវិញ្ញាណដ៏សុទ្ធប្រាប់គាត់ឲ្យចូលទៅក្នុងព្រះវិហារហើយបន្ទាប់មកព្រះវិញ្ញាណដ៏សុទ្ធរំលឹកគាត់បានបង្ហាញទៅកាន់គាត់អំពីព្រះអរិយខណៈពេលដែលអ្នកដទៃផ្សេងទៀតអត់ចាប់អារម្មណ៍ថាមានវត្តមានព្រះដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គយកនិស័យជាមនុស្សព្រះអង្គបានយាងមកលើផែនដីជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់វត្តមានរបស់បកុលមួយរូបដែលជនជាតិអ៊ីស្រាអែលរងចាំរាប់សិបជំនាន់ហើយមានវត្តមាននៅក្នុងចំណោមពួកគេប៉ុន្តែមានតែអ្នកដែលព្រះជាម្ចាស់រំលឹកអាចកត់សម្គាល់បានអាចកត់ចំណាំបានថាមានអ្វីមួយយ៉ាងអស្ចារ្យកំពុងតែកើតមានឡើងខ្ញុំជឿជាក់លោកអ្នកបងប្អូនថានៅក្នុងសម័យនេះលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គក៏ប្រហារតីនៅមានព្រះបន្ទូលដដែលហើយព្រះអង្គនឹងរំលឹកកិច្ចការមួយចំនួនព្រះអង្គបានរំលឹកលោកស៊ីមៀននៅថ្ងៃនោះពីអ្វីដែលគាត់ត្រូវធ្វើនិងអ្នកដែលគាត់ត្រូវជួបហើយគាត់ចាប់ផ្ដើមស្វែងយល់អំពីអ្វីមួយយ៉ាងដ៏អស្ចារ្យកើតមានឡើងសម្រាប់ប្រជាជាតិរបស់គាត់ផ្ទាល់ហើយនឹងសម្រាប់ប្រជាជាតិទាំងអស់នៅលើផែនដីលោកអ្នកបងប្អូនអស់គ្នាពេលខ្លះក្នុងជីវិតរបស់យើងយើងត្រូវរៀនវ័យជាមួយនឹងព្រះសូសៀងរបស់ព្រះជាម្ចាស់ពេលដែលយើងវ័យជាមួយនឹងព្រះសូសៀងរបស់ព្រះជាម្ចាស់យើងនឹងចាប់ដើមកត់សម្គាល់អំពីនេតិមួយចំនួនមនុស្សមួយចំនួនកិច្ចការមួយចំនួនដែលនឹងកើតឡើងហើយដែលព្រះអង្គក៏ប្រហារតីនាំការអស្ចារ្យមកក្នុងជីវិតរបស់យើងឬក្នុងជីវិតអ្នកដែលព្រះអង្គក៏ប្រហារតីដើម្បីនឹងបើកសម្ដែងដើម្បីនឹងបង្ហាញព្រះអង្គក៏ប្រទានឲ្យយើងម្នាក់ម្នាក់មានភាពវៀងវៃជាមួយនឹងកិច្ចការដែលព្រះអង្គកំពុងតែធ្វើនៅក្នុងយ៉ូហានជំពូក1ខ14បានចែងថាចេះព្រះបន្ទូលបានកើតមកជាមនុស្សហើយគង់នៅក្នុងចំណោមយើងរាល់គ្នាយើងបានឃើញសិរីរុងរឿងរបស់ព្រះអង្គជាសិរីរុងរឿងនៃព្រះបតាតែមួយគត់ដែលមកពីព្រះបិតាព្រះអង្គពោពេញដោយព្រះគុណនិងសេចក្តីពិតព្រះបន្ទូលបានក្លាយទៅជាមនុស្សរដ្ឋានុភាពរបស់ព្រះជាម្ចាស់ដែលព្រះអង្គតែងតែមានព្រះបន្ទូលយាងមកលើផែនដីនេះគង់នៅក្នុងចំណោមពួកគេដើរចូលមកក្នុងចំណោមពួកគេប៉ុន្តែអ្នកដែល3មកមើលទៅហាក់ដូចជាមិនអស្ចារ្យសម្រាប់អ្នកដទៃផ្សេងទៀតគេមើលមកអ្នកទាំង2នាងម៉ារីហើយលោកយ៉ូសែបមើលទៅដូចអ្នកដែលអត់មានធនធានច្រើនអ្នកដែលមិនសូវសម្បូរទ្រព្យព្រោះសំបីតាសັດថ្វាយយ៉ាញ់បូជាគាត់យកសັດដែលស្ថិតនៅក្នុងលំដាប់អ្នកដែលអត់មានលទ្ធភាពប្រហែលជាអ្នកដតីគេ
អាចមើលរំលងប្រហែលអ្នកដតីប្រហែលជាគេមិនចាប់អារម្មណ៍ប៉ុន្តែសម្រាប់លោកស៊ីមៀនគាត់ស្ដាប់តាមបទសរសៀងរបស់ព្រះជាម្ចាស់មានអ្វីមួយយ៉ាងរំលឹកគាត់មានអ្វីមួយយ៉ាងដាស់គាត់ឲ្យគាត់ឈ្មោះដំណើរទៅកាន់លោកយូសែបហើយនាងម៉ារីហើយមានឱកាស3ព្រះអរោះនៅក្នុងដៃរបស់គាត់ហើយគាត់ថាអោព្រះដ៏ជាចៅហ្វាយហើយព្រះអង្គដែលជាព្រះជាម្ចាស់ព្រះជាម្ចាស់គឺមានន័យថាព្រះអង្គជាព្រះជាម្ចាស់មានន័យថាជាចៅហ្វាយជាម្ចាស់ជាអ្នកដែលជាគាត់ជាកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គហើយព្រះអង្គបានបំពេញដូចអ្វីដែលព្រះអង្គសន្យាជាមួយនឹងទូបង្គំមែនឥឡូវសូមឲ្យអ្នកបម្រើព្រះអង្គលាចាកលោកនេះដោយសេចក្តីសុខសាន្តភាសាខ្មែរយើងនិយាយម៉ាត់ឲ្យគេថាទូបង្គំបិទភ្នែកចិត្តបានឃើញព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ទូបង្គំដោយអ្វីដែលព្រះអង្គសន្យាជាមួយទូបង្គំទូបង្គំអស្ចារ្យទូបង្គំបានឃើញកិច្ចការដែលព្រះអង្គធ្វើទូបង្គំនឹងថាព្រះអង្គស្មោះត្រង់ទូបង្គំនឹងថាព្រះអង្គផ្ដល់ឱកាសឲ្យមនុស្សជាច្រើនអ្នកផ្សេងទៀតបានទទួលការសង្គ្រោះតាមរយៈព្រះបុត្រារបស់ព្រះអង្គដែលទូបង្គំឃើញអាទូបង្គំបិទភ្នែកចិត្តតែប៉ុណ្ណឹងបិទភ្នែកចិត្តលោកអ្នកបងប្អូនអស់គ្នានៅពេលដែលយើងចាប់ផ្ដើមឆ្លើយតបជាមួយនឹងការបង្ហាញរបស់ព្រះវិញ្ញាណដ៏ពិសិដ្ឋយើងនឹងមានអារម្មណ៍អ្វីមួយយ៉ាងត្រូវបានបំពេញនៅក្នុងជីវិតរបស់យើងយើងនឹងទទួលស្គាល់ថាអ្វីដែលព្រះអង្គគាត់ប្រហែលតែធ្វើនឹងបំពេញទៅដល់អ្នកដទៃផ្សេងទៀតផងដែរទៅដល់ប្រជាជាតិដទៃផ្សេងទៀតដែរដូច្នេះយើងត្រូវវ័យជាមួយនឹងប្រសូសៀងរបស់ព្រះជាម្ចាស់ជួនកាលបើយើងសួមនៅពេលដែលយើងចាប់ផ្ដើមមកក្រុមជំនុំពីមួយពេលទៅមួយពេលយើងមកយើងចាប់ផ្ដើមគិតអូបន្តិចទៀតវិញ្ញាណគុំប៉ុន្តែមុនពេលដែលយើងវិញ្ញាណគុំនឹងមានគ្រូម្នាក់គាត់ឡើងមកខាងលើហើយគ្រូហ្នឹងគាត់មកដឹងតែនិយាយជម្រាបសួរលោកអ្នកបងប្អូនអស់គ្នាសូមក្រោកឈរឡើងហើយយើងនឹងអធិដ្ឋានយើងទាយដឹងយល់ទេដល់ពេលគ្រូនឹងចប់តិចទៀតគាត់នឹងនិយាយថាឥឡូវសូមលោកអ្នកបងប្អូនអស់គ្នាទស្សនាព័ត៌មានហើយបន្តមកទៀតចាំមើលដល់ពេលគ្រូនឹងនិយាយចប់អ្នកដឹកនាំហ្វាយគុំមួយរូបគាត់នឹងឡើងមកថាតោះបងប្អូនសូមយើងក្រោកឈរឡើងហើយយើងសរសើរដល់កាងព្រះអង្គបន្ទាប់ពីយើងស្វាគមន៍គ្នាហើយហើយពេលដែលយើងហ្វាយគុំចប់តិចទៀតមានអ្នកគ្រូម្នាក់ឬក៏លោកគ្រូម្នាក់គាត់ឡើងមកទួលរង្វាយហើយតបពីទួលរង្វាយហើយតបមកមានគ្រូវិលម្នាក់ទៀតឡើងមកអធិប្បាយយើងទាយដឹងមុនលោកអ្នកបងប្អូនប៉ុន្មានអ្នកទាយដឹងមុនអ្នកដែលអត់ទាយដឹងមុនមានន័យថាអត់ដែរសូមមកវិហារប៉ុន្មានអ្នកទាយដឹងមុនបាទអូនមកវិហារមកវិហារច្រើនបាទនេះគឺជាទម្លាប់ហើយលោកអ្នកបងប្អូនទម្លាប់យើងមិនទៅដូររាល់អាទិត្យទេខ្ញុំដូររាល់អាទិត្យថាឲ្យលោកអ្នកបងប្អូនវិញតែពួកយើងអ្នកក្រុមការងារហ្នឹងបងប្អូនក៏វិញដែរប៉ុន្តែអញ្ចេះចំណុចមួយដែលខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនអស់គ្នាកុំឲ្យវង្វេងហើយពួកយើងក៏ទាំងអស់គ្នាមិនត្រូវវង្វេងគឺចេះពេលដែលយើងមកជួបជុំគ្នាយ៉ាងដូចនេះទូសុំព្រះជាម្ចាស់ទូសុំព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គសូមព្រះអង្គបានរំលឹកខ្ញុំពេលដែលខ្ញុំឋិតក្នុងបរិយាកាសនៃការថ្វាយបង្គំព្រះអង្គសូមព្រះអង្គរំលឹកខ្ញុំនៅអ្វីដែលខ្ញុំបានរៀនព្រះអង្គសូមព្រះអង្គបានរំលឹកខ្ញុំនៅអ្វីដែលព្រះអង្គបានសន្យាព្រះអង្គពេលដែលកូនបានអានព្រះបន្ទូលព្រះអង្គផ្នែកនេះក្នុងជីវិតរបស់កូនកូនចង់ឃើញការអស្ចារ្យព្រះអង្គកូនឃើញថាព្រះអង្គឆ្លើយតបអានេះហើយទូបង្គំឬក៏នាងខ្ញុំទូសុំព្រះអង្គយូរហើយព្រះអង្គសូមរំលឹកខ្ញុំអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធរំលឹកលោកអ្នកបងប្អូនទាំងអស់គ្នា
ពេលដែលយើងស្ថិតនៅក្នុងបរិយាកាសនៃការថ្វាយបង្គំព្រះអង្គកុំឲ្យការដែលមកថ្វាយបង្គំព្រះអង្គកុំឲ្យការដែលមកក្រុមជំនុំភាសាច្រើនយើងហៅកាត់យើងថាមកវិហារបាទកុំឲ្យការដែលយើងមកវិហារคล้ายទៅជាទម្លាប់មួយដែលយើងគាត់ដើរចូលធម្មតាប៉ុន្តែអត់បានចាប់អារម្មណ៍ថាព្រះវិញ្ញាណដ៏សុទ្ធកំពុងតែចង់ធ្វើអីនៅក្នុងចំណោមយើងប៉ុន្តែអត់ចាប់អារម្មណ៍ណាអ្វីដែលព្រះវិញ្ញាណដ៏សុទ្ធចង់ធ្វើនៅក្នុងជីវិតរបស់យើងឬតាមរយៈជីវិតរបស់យើងទៅអធិដ្ឋានឲ្យអ្នកដទៃឬធ្វើអ្វីមួយយ៉ាងជួនកាលយើងអាចបាត់បង់ឱកាសទាំងអស់នេះខណៈពេលដែលព្រះវិញ្ញាណដ៏សុទ្ធព្រះអង្គក៏ប្រហាតៃធ្វើអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់យើងអស់ចាជាងមុនព្រះអង្គចង់បង្ហាញអ្វីមួយយ៉ាងដែលប្រសើរជាងមុនប៉ុន្តែទៀមទានៅពេលដែលយើងចាប់ផ្ដើមចូលមកក្នុងបរិយាកាសនៃការថ្វាយបង្គំព្រះអង្គបរិយាកាសនៅក្នុងការសិក្សាព្រះបន្ទូលព្រះអង្គអនុញ្ញាតឲ្យព្រះអង្គមានព្រះបន្ទូលមកកាន់យើងហើយយើងត្រូវឆ្លើយតបយើងត្រូវឆ្លើយតបលោកស៊ីមៀនពេលដែលព្រះវិញ្ញាណដ៏សុទ្ធរំលឹកគាត់ទៅវិហារគាត់ទៅព្រះអង្គប្រាប់មួយម៉ាត់ព្រះអង្គអត់បានប្រាប់ថាទៅវិហារអ្នកនឹងជួបព្រះអរហន្តនៅទីនោះជាព្រះសង្គ្រោះដែលយើងសន្យាអត់មានពរមានពេញព្រះអង្គប្រាប់មួយម៉ាត់គាត់ធ្វើមួយម៉ាត់ព្រះអង្គប្រាប់មួយម៉ាត់ទៀតគាត់ធ្វើមួយម៉ាត់ទៀតមួយជំហានទៀតគាត់ឈានជំហានស្របតាមការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធពេលដែលគាត់ធ្វើចប់បានគាត់យល់ថាអោព្រះដ៏ជាចវាយរបស់ទូបង្គំអើយព្រះអង្គស្មោះត្រង់ព្រះអង្គល្អលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គក៏ប្រហារតីធ្វើកិច្ចការដូចគ្នាខ្ញុំចង់លើកឧទាហរណ៍ពីរផ្សេងទៀតដែលមនុស្សដែលបានជួបជាមួយព្រះអង្គហើយពួកគេឆ្លើយតបនៅក្នុងយ៉ូហានជំពូក4ខ29ស្ត្រីម្នាក់បានជួបព្រះអង្គនៅមាត់ដំបងហើយជជែកជាមួយនឹងព្រះអង្គពេលដែលចាប់ដើមជជែកជាមួយព្រះអង្គគាត់ចាប់ដើមស្វែងយល់អ្វីមួយយ៉ាងថាអូអ្នកដែលខ្ញុំជួបនេះមិនមែនមនុស្សធម្មតាទេសូមស្ដាប់ពាក្យរបស់គាត់ពេលដែលគាត់ចាប់ផ្ដើមរៀងមិនទាន់ប្រកាស 100% ទេប៉ុន្តែគាត់សង្ស័យហើយគាត់រត់ទៅក្នុងភូមិគាត់ទៅប្រាប់អ្នកភូមិថាសូមមកមើលបរិសុទ្ធម្នាក់លោកមានប្រសាសន៍ប្រាប់ខ្ញុំនៅអំពើទាំងប៉ុន្មានដែលខ្ញុំបានប្រព្រឹត្តលោកនោះពិតជាប្រក្រិះហើយមើលទៅគាត់នឹងឲ្យប្រហែលជាប្រក្រិះហើយមើលទៅសូម្បីតែមិនប្រកាស 100% ប៉ុន្តែមានអ្វីមួយយ៉ាងនៅក្នុងគាត់ដែលគាត់មានហាក់ដូចជាអ្វីមួយយ៉ាងដែលគាត់ sensitive ដែលគាត់ងាយនឹងដឹងងាយនឹងទទួលងាយនឹងសម្គាល់អំពីហេតុការណ៍ដែលកំពុងកើតឡើងឬការដែលគាត់កំពុងតានិយាយជាមួយមនុស្សម្នាក់ដែលមនុស្សម្នាក់នេះហាក់ដូចជាមិនមែនបុរសធម្មតាលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គគាត់ប្រហាតីឲ្យយើងងាយទទួលស្គាល់ងាយដឹងអំពីហេតុការណ៍ឬក៏អ្វីមួយយ៉ាងដែលព្រះអង្គកំពុងតែចង់ធ្វើមិនថានៅក្នុងជីវិតរបស់យើងឬក៏តាមរយៈជីវិតរបស់យើងមានបុរសម្នាក់ទៀតគាត់ឆ្លើយតបជាមួយព្រះអង្គដែរគាត់នៅក្នុងប្រវត្តិមានរបស់ព្រះអង្គហើយគាត់ទទួលស្គាល់លូកាជំពូកទី19ខទី1រហូតដល់ខទី11ខ្ញុំនឹងអានចោះដែរព្រះយេស៊ូវមកដល់ក្រុងយេរីខូព្រះអង្គយាងកាត់ទីក្រុងមានបុរសម្នាក់ឈ្មោះសាខេជាមេលើអ្នកទាពុនគាត់មានទ្រព្យសម្បត្តិយ៉ាងច្រើនគាត់ចង់ឃើញព្រះយេស៊ូវមានភិនភាកយ៉ាងណាប៉ុន្តែដោយមានមនុស្សច្រើនពេក
ហើយដោយគាត់មានមៀតតូចទៀតផងនោះគាត់មើលព្រះអង្គមិនឃើញទេគាត់រត់ទៅខាងមុខឡើងដើមឈើមួយដើមចាំមើលព្រះយេស៊ូវព្រោះព្រះអង្គត្រូវយាងកាត់តាមនោះលោកសាខេគាត់ឮគេដំណាលអំពីព្រះយេស៊ូវគាត់ឮពីកិច្ចការដែលព្រះអង្គធ្វើមានអីមួយយ៉ាងដែលអស្ចារ្យកើតមានឡើងចង់ដឹងមើលព្រះយេស៊ូវនឹងមុខមាត់មិនប៉ុន្តែដោយមៀតតូចទៅអរួចគាត់មិនអនុញ្ញាតឲ្យកលៈទេសៈរបស់គាត់រៀបរៀងគាត់មិនឲ្យនៅក្នុងវត្តមាននៃព្រះយេស៊ូវសូមស្ដាប់ខ្ញុំឲ្យតាន់ព្រះអង្គយាងកាត់វងបណ្ដាជនមានមនុស្សច្រើនមានការលំបាកមួយចំនួនដើម្បីឲ្យគាត់អាចជួបជាមួយព្រះអង្គប៉ុន្តែក្នុងចិត្តគាត់ប៉ុណ្ណេះខ្ញុំគាត់ឃើញព្រះអង្គក៏បានដែរខ្ញុំឃើញព្រះអង្គពីចម្ងាយក៏បានដែរយ៉ាងហោចណាស់ខ្ញុំឃើញព្រះអង្គយ៉ាងហោចណាស់ខ្ញុំចង់ដឹងថាព្រះអង្គនឹងរៀងម៉េចគាត់រត់ទៅខាងមុខគាត់ឡើងដើមឈើគាត់អត់រំពឹងស្អីផ្សេងទៀតក្រៅពីការដែលគាត់គ្រាន់តែចង់ឃើញព្រះអង្គប៉ុន្តែដោយបំណងចិត្តរបស់គាត់ចង់ឃើញព្រះអង្គនឹងមានលក្ខណៈម៉េចព្រះអង្គនឹងមានភិនភាកម៉េចព្រះអង្គបានឆោងទៅកាន់គាត់ព្រះអង្គបានយាងទៅកាន់នឹងហើយព្រះអង្គងើយទៅលើហើយព្រះអង្គឃើញលោកសាខេនៅលើដើមឈើព្រះអង្គក៏ប្រាប់គាត់ថាសាខេចុះមកជាប្រញាប់ល្ងាចនេះខ្ញុំទៅស្នាក់នៅផ្ទះរបស់អ្នកល្ងាចនេះខ្ញុំនឹងទៅបរិភោគជាមួយអ្នកដែរហើយលោកអ្នកបងប្អូនអស់គ្នានៅពេលដែលព្រះអង្គមានព្រះបន្ទូលយ៉ាងដូច្នេះអ្នកនៅជុំវិញព្រះអង្គគេចាប់ដើមទឹះចិត្តលោកជារ៉ាបាយលោកជាគ្រូបង្រៀនក្រឹតវិន័យលោកជាមនុស្សដែលគេរាប់ថាជាមនុស្សបរិសុទ្ធជាមនុស្សល្អជាមនុស្សត្រឹមត្រូវហេតុអីបានជាលោកត្រូវចូលផ្ទះរបស់មនុស្សដែលមានគេឈ្មោះមិនល្អយ៉ាងដូច្នេះហេតុអីបានជាលោកត្រូវចំណាយពេលជាមួយគេហេតុអីបានជាលោកត្រូវបរិភពជាមួយគេពីព្រោះគ្រូបង្រៀនក្រឹតវិន័យឋានៈជារ៉ាបាយមិនគួរបរិភពជាមួយមនុស្សដែលមានគេឈ្មោះប្រភេទនេះទេដែលគេរាប់ថាជាមនុស្សបាបរ៉ាបាយត្រូវអង្គុយនៅកន្លែងផ្សេងបើសិនជាយើងទៅហូបបាយជាមួយគេគេបាយពោកផ្សេងយើងពោកផ្សេងបាទពោកបាយបានន័យថាស្ពកបាយបាទស្ពកបាយបាទស្ពកបាយតុកបាយនិយាយមកអាខ្លីចានយើងផ្សេងកន្លែងយើងផ្សេងកន្លែងគេផ្សេងអញ្ចឹងគឺអត់ចូលគ្នាប៉ុន្តែសម្រាប់ព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលថាចេះពេលដែលព្រះអង្គប្រាប់លោកសាខេលោកសាខេគាត់ឆ្លើយថាបពុតព្រះអង្គម្ចាស់ទូបង្គំនឹងចែកទ្រព្យសម្បត្តិរបស់ទូបង្គំចំនួនពាក់កណ្ដាលទៅដល់ជនក្រីក្រហើយប្រសិនបើទូបង្គំទារពន្ធពីអ្នកណាហួសកម្រិតទូបង្គំនឹងសងអ្នកនោះវិញ1:4ព្រះយេស៊ូវបានមានព្រះបន្ទូលទៅគាត់ថាថ្ងៃនេះការសង្គ្រោះបានមកដល់ផ្ទះអ្នកហើយត្បិតបុរសនេះជាពូជពង្សរបស់លោកអាប់រ៉ាហាំដែរមនុស្សបុត្រមនុស្សបានមកដើម្បីស្វែងរកនិងសង្គ្រោះមនុស្សដែលវិនាសបាត់បង់ព្រះអង្គបានឆ្លើយតបទៅកាន់អ្នកដែលមានគំនិតខុសឆ្គងប៉ុន្តែព្រះអង្គមិនមែនគ្រាន់តែឆ្លើយតបទៅកាន់គំនិតអ្នកដទៃផ្សេងទៀតប៉ុន្តែព្រះអង្គបានឆ្លើយតបទៅកាន់លោកសាខេដោយសារលោកសាខេបានឃើញព្រះអង្គបានឮពីព្រះអង្គហើយគាត់ឆ្លើយតបទៅកាន់ព្រះអង្គគាត់ចុះមកភ្លាមពេលដែលព្រះអង្គប្រាប់គាត់ចុះមកភ្លាមហើយចុះមកភ្លាមព្រះអង្គអត់ទាន់មាននិយាយអីទាំងអស់ព្រះអង្គអត់ទាន់បានមានព្រះបន្ទូលអីទាំងអស់គ្រាន់តែព្រះអង្គជួបមួយគាត់ព្រះអង្គថាព្រះអង្គនឹងទៅហូបបាយផ្ទះគាត់គាត់ថាទូបង្គំនឹងឲ្យចែកទ្រព្យសម្បត្តិរបស់ទូបង្គំពាក់កណ្ដាលឲ្យទៅអ្នកក្រីក្រហើយសល់ប្រមាណសម្រាប់អ្នកដែលទូបង្គំទាលើសទាំងប្រមាណសងគេ1:4ទៀតនៅពេលដែលមនុស្សម្នាក់បានជួបជាមួយនឹងព្រះយេស៊ូវជីវិតរបស់គាត់មានជំនឿផុសឡើង
ជីវិតរបស់គាត់មានអ្វីមួយយ៉ាងផ្លាស់ប្រែផ្លូវចាស់ដែលគាត់ធ្លាប់ដើរគាត់បានកែប្រែចាប់ផ្ដើមចេះអត់ឱនដល់អ្នកដទៃនៅព្រះគម្ពីរបានចែងថាព្រះអង្គប្រកាសថាបុរសម្នាក់នេះក៏ជាពូជពងរបស់លោកអាប់រ៉ាហាំដែរបុរសម្នាក់នេះដូចគ្នាយើងដែរគាត់ក៏ជាមនុស្សដែរជនជាតិអ៊ីស្រាអែលចូលចិត្តដាក់ថ្នាក់សាសនេះហើយសាសអ៊ីស្រាអែលហើយជាមួយនឹងសាសដទៃសាសនេះសាសបរិសុទ្ធសាសដទៃសាសមានបាបព្រះអង្គប្រាប់ថាម៉េចព្រះអង្គយាងមករកមនុស្សដែលបាត់បង់ថ្ងៃនេះក្រុមគ្រួសាររបស់គាត់ទទួលការសង្គ្រោះខ្ញុំសួរលោកអ្នកបងប្អូនមួយយ៉ាងម៉េចវិញប្រសិនបើលោកសាខេមានឱកាសនៅក្នុងប្រវត្តិមានរបស់ព្រះអង្គឃើញព្រះអង្គពីចម្ងាយប៉ុន្តែគាត់មិនខ្ចីខ្វល់គាត់មិនខ្ចីខ្វល់ពីព្រះអង្គហើយឧទាហរណ៍ថាគាត់មិនខ្វល់ពីព្រះអង្គហើយស្រាប់តែព្រះអង្គឃើញគាត់ហើយព្រះអង្គមានប្រាំទូលថាសាខេល្ងាចនេះយើងទៅផ្ទះរបស់អ្នកហើយលោកសាខេថាអត់ទេខ្ញុំជាប់កម្មធិហើយខ្ញុំវល់ខ្ញុំមានអផ្អាញ់តមែនខ្ញុំជាប់ណាត់ហើយហើយអូខ្ញុំមានកិច្ចការផ្សេងទៀតដែលខ្ញុំត្រូវទៅធ្វើអូខ្ញុំមានកិច្ចការមួយចំនួនទៀតដែលខ្ញុំត្រូវបោះហើយល្ងាចនេះលោកវល់ព្រះអង្គអត់អាចមកផ្ទះខ្ញុំបានទេអត់អាចទទួលអត់អាចទទួលបានទេឬមួយក៏គាត់ខ្លាចខាតភោគទ្រព្យរបស់គាត់គាត់ខ្លាចអស់លុយអស់កាក់របស់គាត់អញ្ជើញព្រះអង្គមកសាប់ហៅព្រះអង្គមកសាប់តែព្រះអង្គមិនមកម្នាក់ឯងណាសាវកដឹង12អ្នកមកទៀតបាយទឹកអឺព្រះអង្គម្នាក់ឯងទៅប៉ាវបានទៅមក2 10អ្នកផ្សេងទៀតមិនប៉ាវរួចខ្ញុំសួរមួយប្រសិនបើលោកសាខេគាត់មានអរិយាប័ត្របែបហ្នឹងតើការសង្គ្រោះកើតមានឡើងក្នុងផ្ទះគាត់ដែរឬក៏អត់សូន្យតើការអស្ចារ្យដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់គាត់តើគាត់មានឱកាសដើម្បីទទួលបទពិសោធន៍នឹងការបើកសម្ដែងពីព្រះអង្គទៀតដែរឬក៏អត់សូន្យក្រុមគ្រួសាររបស់គាត់មិត្តភ័ក្តិរបស់គាត់នឹងអត់មានឱកាសក្នុងការដែលឮដំណឹងល្អប្រែលោកសាខេអត់បានធ្វើចឹងផងលោកសាខេចង់ឃើញប្រវត្តិមានព្រះអង្គតែព្រះអង្គឲ្យគាត់លើសពីអ្វីដែលគាត់គ្រាន់តែចង់ឃើញលោកអ្នកបងប្អូនទាំងអស់គ្នានិងខ្ញុំពេលខ្លះនៅពេលយើងអានព្រះបន្ទូលរបស់ព្រះអង្គបកកបយាកាសមួយនៅក្នុងជីវិតរបស់យើងបកកបយាកាសមួយថាព្រះអង្គកូនចង់ឃើញព្រះអង្គកូនមិនមែនគ្រាន់តែចង់អានព្រះបន្ទូលព្រះអង្គហើយអានហើយចប់ហើយគ្រាន់ដឹងព្រះអង្គកូនចង់ឃើញថាការអស្ចារ្យរបស់ព្រះអង្គនឹងមានផលភាកម៉េចព្រះអង្គកូនចង់ឃើញថាព្រះអង្គឆ្លើយតបពាក្យអធិដ្ឋាននឹងមានរសជាតិម៉េចព្រះអង្គចង់ឃើញថាព្រះអង្គនិយាយថាពីព្រះគុណរបស់ព្រះអង្គព្រះគុណរបស់ព្រះអង្គហ្នឹងព្រះគុណរបស់ព្រះអង្គហ្នឹងមានរូបភាពម៉េចព្រះអង្គសូមបង្ហាញខ្ញុំតិចបាននេះខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនប្រសិនបើយើងមានបំណងចិត្តប៉ុណ្ណឹងប្រសិនបើយើងមានបំណងចិត្តប៉ុណ្ណឹងព្រះអង្គនឹងធ្វើលើសហ្នឹងខ្ញុំហ៊ាននិយាយថាព្រះអង្គធ្វើលើសពីអ្វីដែលជាបំណងចិត្តរបស់យើងទៅទៀតព្រះអង្គធ្វើលើសពីបំណងចិត្តរបស់លោកសាខេដែលលោកសាខេគាត់បំណងចិត្តរបស់គាត់បានឃើញពីចងាយហើយក៏ព្រះអង្គយើងកាត់នឹងហើយក៏បានឃើញព្រះអង្គយើងកាត់អស់ចិត្តប៉ុណ្ណឹងអស់ចិត្តព្រះអង្គផ្ដល់ពរដល់គាត់លើសពីអ្វីដែលគាត់ចង់ឃើញទៅទៀតខ្ញុំអត់ដឹងថាប្រមាណអ្នកនៅផ្ទះគាត់ថ្ងៃនោះប៉ុន្តែខ្ញុំដឹងថាមានគ្នាច្រើនលោកសាខេគាត់ជាមន្ត្រីរាជការខ្ញុំជឿជាក់ថានៅនោះគាត់មានក្រុមគ្រួសារគាត់នៅផ្ទះគាត់ហើយព្រះអង្គមានប្រាំទូថាអ្នកផ្ទះរបស់គាត់ទទួលការសង្គ្រោះការសង្គ្រោះបានទៅដល់ផ្ទះគាត់ហើយខ្ញុំអត់ដឹងថាគាត់មានកូនប្រមាណប៉ុន្តែខ្ញុំដឹងថាកូនគាត់ទទួលការសង្គ្រោះហើយនៅក្នុងផ្ទះនោះ
ពីព្រោះថ្ងៃនោះគេមានឱកាសស្ដាប់ព្រះអង្គខ្ញុំអត់ដឹងដោយសារគាត់ជាមេរបស់មន្ត្រីខាងពន្ធដារទៀតខ្ញុំអត់ដឹងថានៅក្នុងផ្ទះរបស់គាត់មានបុគ្គលិកប្រមាណមានអ្នកដែលជួយធ្វើការនៅក្នុងផ្ទះគាត់ប្រមាណខ្ញុំអត់ដឹងថាថ្ងៃដែលគាត់ទៅមើលហ្នឹងមិត្តភក្តិគាត់ប្រមាណអ្នកនៅមួយគាត់ហើយខ្ញុំជឿជាក់ថាបើមិត្តភក្តិគាត់នៅមួយគាត់គាត់នឹងអស់មិត្តភក្តិគាត់ទៅដែរថ្ងៃហ្នឹងប៉ាវមកថ្ងៃហ្នឹងគឺជប់លៀងមកមកព្រះអង្គយូសេសរបស់ព្រះអង្គមកសិស្សប្រមាណមកអត់មានចាត់ថ្នាក់ថាព្រះអង្គតែប៉ុណ្ណេះទេសិស្សព្រះអង្គអង្គុយក្រៅសិនអត់ទេមកទាំងអស់គ្នាគាត់សុខចិត្តថ្ងៃហ្នឹងគឺមកអែមព្រះអង្គមកឆ្ងាញ់មកមានឱកាសអនុញ្ញាតឲ្យព្រះយេស៊ូវយាងចូលទៅក្នុងផ្ទះរបស់គាត់ហើយរួមអាហារជាមួយគាត់នេះជាមហាកិត្តិយសខ្ញុំជឿជាក់ថាមនុស្សជាច្រើននៅក្នុងក្រុមគ្រួសាររបស់គាត់បានទទួលការសង្គ្រោះបើគាត់ឆ្លើយតបខុសគាត់ខ្លួនឯងបានទទួលការសង្គ្រោះក្រុមគ្រួសារគាត់មិនបានទទួលការសង្គ្រោះបុគ្គលិករបស់គាត់គ្មានឱកាសឮដំណឹងល្អពីព្រះយេស៊ូវមិត្តភក្តិគាត់ប្រហែលជាគ្មានឱកាសឮដំណឹងល្អប៉ុន្តែដោយសារគាត់ឆ្លើយតបត្រឹមត្រូវក្នុងព្រះគម្ពីរបានចែងថាក្រុមគ្រួសាររបស់គាត់អ្នកផ្ទះរបស់គាត់បានទទួលការសង្គ្រោះលោកអ្នកបងប្អូនពេលខ្លះនៅក្នុងជីវិតរបស់យើងយើងត្រូវវ័យនឹងកិច្ចការដែលយើងអាចអានដែលយើងអាចឮហើយបើព្រះអង្គគាត់បាទតែធ្វើអីមួយវ័យចង់ឃើញចង់ដឹងចង់ឮកុំឲ្យយើងស្វាមពេករហូតដល់ពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍នៅដដែលសូមស្ដាប់អត្ថបទកាពីនេះនៅក្នុង2កូរិនថូសជំពូកទី5ខ17ប្រសិនបើអ្នកណារួមជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីៗពីអតីតកាលកន្លងផុតទៅហើយអ្វីៗទាំងអស់បានប្រែមកជាថ្មីវិញព្រះអង្គគាត់ប្រហាររតីឲ្យយើងដោះអ្វីដែលចាស់ចោលហើយព្រះអង្គគាត់ប្រហាររតីឲ្យអ្វីៗទាំងអស់ប្រែទៅជាថ្មីវិញព្រះអង្គគាត់ប្រហារតីឲ្យជីវិតរបស់យើងប្រែទៅជាថ្មីវិញព្រះអង្គគាត់ប្រហារតីឲ្យទំលាប់របស់យើងប្រែទៅជាថ្មីវិញយើងអាចធ្វើកិច្ចការទាំងអស់នេះបានអត់មានផ្នែកណាមួយដែលថាធ្វើមិនបានប្រសិនបើយើងរួមជាមួយនឹងព្រះអង្គពេលដែលយើងរួមជាមួយនឹងព្រះអង្គព្រះអង្គនឹងជួយបំផ្លាស់បំប្រែនៅក្នុងយ៉ាកុបជំពូកទី4ខទី8សូមចូលទៅជិតព្រះជាម្ចាស់នោះព្រះអង្គនឹងយាងមកជិតបងប្អូនវិញដែរមនុស្សបាបអើយចូលជម្រះខ្លួនឲ្យបានបរិសុទ្ធទៅមនុស្សមានចិត្តពីអើយចូលជម្រះចិត្តគំនិតឲ្យបានស្អាតឡើងនៅពេលដែលយើងចូលជិតព្រះជាម្ចាស់ព្រះអង្គនឹងចូលជិតយើងវិញនៅពេលដែលយើងចូលជិតព្រះជាម្ចាស់ព្រះអង្គនឹងសម្អាតព្រះអង្គនឹងជម្រះយើងទាំងអស់គ្នាអាមែនព្រះអង្គនឹងធ្វើកិច្ចការអ្វីមួយយ៉ាងដែលលើសពីសេចក្តីរំពឹងទុករបស់យើងថែមទៅទៀតនៅក្នុងវិវរណៈជំពូកទី3ខទី20បានចែងយ៉ាងដូចនេះសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងមើលយើងឈរនៅមាត់ទ្វារទាំងគោះទ្វារផងប្រសិនបើអ្នកណាឮសំឡេងយើងហើយបើកទ្វារឲ្យយើងយើងនឹងចូលទៅក្នុងផ្ទះអ្នកនោះយើងនឹងបរិភោគរួមជាមួយអ្នកនោះហើយអ្នកនោះនឹងបរិភោគជាមួយយើងដែរស្ដាប់ឲ្យតាន់ប្រសិនបើព្រះអង្គឈរឲ្យទាំងគោះព្រះអង្គគោះមានន័យថាព្រះអង្គបំពងសំឡេងព្រះអង្គគោះពីព្រោះព្រះអង្គកំពុងតែចង់បានចំណាប់អារម្មណ៍ពីយើងព្រះអង្គចង់បានចំណាប់អារម្មណ៍ពីយើងមិនមែនព្រះអង្គត្រូវការអ្នកជួយលើកអារម្មណ៍ព្រះអង្គ
ព្រះអង្គចង់បានចំណាប់អារម្មណ៍ពីយើងពីព្រះអង្គចង់ចូលមកក្នុងផ្ទះរបស់យើងព្រះអង្គគោះព្រះអង្គបំពងសំឡេងពីព្រះអង្គចង់បានចំណាប់អារម្មណ៍របស់យើងពីព្រះអង្គចង់ឲ្យយើងបើកទ្វារចិត្តរបស់យើងបើបើកទ្វារឲ្យព្រះអង្គថានោះយើងនឹងចូលទៅក្នុងផ្ទះអ្នកនោះមិនត្រឹមតែចូលក្នុងផ្ទះអ្នកនោះទេយើងមិនប្រកាន់គេទៀតយើងនឹងបរិភពមួយគេយើងមិនយកឋានៈរបស់យើងជារ៉ាប់បាយនៅមួយកន្លែងហើយអ្នកនៅមួយកន្លែងអត់ទេអ្នកមកបរិភពមួយយើងបានយើងមានឆ្ពោកបាយតែមួយយើងអត់បែងចែកឆ្ពោកបាយព្រះអង្គគាត់ប្រហារតីលោកអ្នកបងប្អូនទាំងអស់គ្នាជួយយើងម្នាក់នៅក្នុងជីវិតរបស់យើងឲ្យកាន់តែប្រសើរឡើងឲ្យកាន់តែមានលក្ខណៈដូចព្រះគ្រីស្ទពីព្រោះគ្រប់ពេលដែលយើងជួបជាមួយព្រះអង្គមានការផ្លាស់ប្រែកើតឡើងពីព្រោះនៅពេលដែលយើងជួបជាមួយនឹងព្រះអង្គមានឫទ្ធានុភាពកើតមានឡើងនៅពេលដែលយើងជួបជាមួយព្រះអង្គមានអ្វីមួយយ៉ាងដែលចាស់ហើយដែលព្រះអង្គត្រូវជួយយើងដើម្បីប្រែវាទៅជាថ្មីពេលដែលយើងជួបជាមួយព្រះអង្គមានអ្វីមួយយ៉ាងដែលព្រះអង្គចង់ឲ្យយើងបោះចោលហើយព្រះអង្គជួយឲ្យយើងមានរបៀបថ្មីនៅពេលដែលយើងជួបជាមួយនឹងព្រះអង្គគាត់ប្រហែលតែនាំការសង្គ្រោះមកដល់ជីវិតរបស់យើងនាំការស្ដារឡើងវិញមកក្នុងជីវិតរបស់យើងនាំការសម្អាតនៅក្នុងជីវិតរបស់យើងមិនត្រឹមប៉ុណ្ណឹងពេលដែលយើងជួបជាមួយព្រះអង្គគាត់តែនាំការសង្គ្រោះទៅដល់អ្នកផ្ទះយើងដែរទៅដល់ក្រុមគ្រួសាររបស់យើងដែរខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនបង្កបរិយាកាសនៅក្នុងជីវិតរបស់យើងឲ្យយើងរស់នៅក្នុងជីវិតមួយដែលមានបែបផែនជីវិតដែលមានរបៀបរស់នៅមួយដែលជួបជាមួយនឹងព្រះអង្គកុំរំពឹងថាចាំថ្ងៃអាទិត្យចាំខ្ញុំជួបមួយព្រះអង្គថ្ងៃអាទិត្យល្អយើងជួបជុំគ្នាចេះល្អហើយរំពឹងដូចខ្ញុំបានជម្រាបតាំងដើមតថាពេលដែលមកអនុញ្ញាតឲ្យព្រះអង្គមានព្រះបន្ទូលមកកាន់យើងមិនបាច់ទាយទុកមុនពីអ្វីដែលកើតឡើងនៅវិហារប៉ុន្តែព្រះអង្គកូនលឺសៀកសៀកពីការអស្ចារ្យកើតឡើងជួយកូនឲ្យឃើញផងបានទេព្រះអង្គថ្ងៃហ្នឹងពេលកូនទៅវិហារព្រះអង្គអាចរំលឹកអ្វីដែលកូនបានរៀនពីមុនមកអ្វីដែលកូនធ្លាប់បានអានពីមុនមកសូមព្រះអង្គធ្វើឲ្យប្រយ័ត្នក្នុងជីវិតរបស់កូនសូមព្រះអង្គជួយកូនបកបយាកាសជារៀងរាល់ថ្ងៃនៅផ្ទះស្អែកឡើងថ្ងៃច័ន្ទបកបយាកាសជប់ជាមួយនឹងព្រះអង្គដោយខ្លួនឯងតាមរយៈការយើងអានព្រះបន្ទូលរបស់ព្រះអង្គអានព្រះបន្ទូលព្រះអង្គហើយឃើញព្រះបន្ទូលចឹងហើយធ្វើតាមលោកយូសែបនាងម៉ារីគាត់ធ្វើតាមអ្វីដែលបានចែងដែលជាក្រឹតវិន័យដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់គាត់គ្រាន់តែធ្វើតាមនៅពេលដែលគាត់ធ្វើតាមបុរសម្នាក់បានមានឱកាសជួបជាមួយនឹងព្រះអរោះយេស៊ូវពេលដែលគាត់ធ្វើតាមអ្នកដតីផ្សេងទៀតមានឱកាសជួបជាមួយព្រះអង្គពេលលោកអ្នកបងប្អូនធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គអ្នកផ្សេងទៀតមានឱកាសស្គាល់ព្រះអង្គតាមរយៈលោកអ្នកបងប្អូនទាំងអស់គ្នាបកបយាកាសតាមរយៈការយើងជួបជុំរួមជាមួយបងប្អូនរួមជំនឿដតីផ្សេងទៀតនៅក្នុងក្រុមជំនុំជីវិតថ្មីយើងមានក្រុមកោសិកាថ្នាក់សិក្សាព្រះគម្ពីរនៅថ្ងៃអាទិត្យមានក្រុមសិក្សាពីអភិបាលមានក្រុមអ្នកដឹកនាំក្រុមអភិបាលរបស់ក្រុមជំនុំដែលជួយបដោះបដាលដែលជួយបរៀនមានក្រុមដែលសិក្សាព្រះបន្ទូលព្រះអង្គតាមផ្សេងផ្សេងមានក្រុមអធិដ្ឋានចូលរួមជាមួយក្រុមទាំងអស់នោះដើម្បីអីបកបយាកាសជួបជាមួយនឹងព្រះអង្គលោកអ្នកបងប្អូននៅពេលដែលយើងចេះបង្កបយាកាសជួបមួយព្រះអង្គ
អត់ខុសអត់ខុសពីលោកសាខេដែលឃើញព្រះអង្គពីចងាយខ្ញុំដឹងថាព្រះអង្គនៅនឹងខ្ញុំដឹងថាព្រះអង្គនៅក្បែរនឹងខ្ញុំដឹងថាបើសិនខ្ញុំជួបមួយប្រវត្តិមានព្រះអង្គមានការអស្ចារ្យកើតមានឡើងព្រះអង្គកូនចង់ឃើញព្រះអង្គសូមព្រះអង្គធ្វើព្រះអង្គសូមព្រះអង្គបង្ហាញព្រះអង្គកូនចង់ភ្លក់រសជាតិនឹងដែរលោកអ្នកបងប្អូនថានឹងខ្ញុំត្រូវមានបំណងចិត្តនឹងព្រះអង្គមិនគប់បរាទេឲ្យយើងក្រាន់តារស់នៅឲ្យបានល្អទៅរស់នៅតាមស្រួលទៅអត់ទេព្រះអង្គចង់ធ្វើលើសពីសេចក្តីរំពឹងទុករបស់លោកអ្នកបងប្អូនឲ្យនឹងខ្ញុំទៅទៀតថ្ងៃនេះសម្រាប់លោកអ្នកបងប្អូនដែលបានលើព្រះបន្ទូលខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនដើម្បីទទួលការឆ្លើយតបដែរប្រមុនពេលខ្ញុំអញ្ជើញលោកអ្នកបងប្អូនឡើងមកខ្ញុំសូមគ្រប់អញ្ជើញក្រុមអភិបាលរបស់ក្រុមជំនុំឡើងមកខាងមុខក្រុមអ្នកដឹកនាំប្រធានវណ្ណកិច្ចនិងអ្នកប្រធានក្រុមកោសិកានិងបងប្អូនដែលជាអ្នកដឹកនាំដែលជាក្រុមអធិដ្ឋានសូមអញ្ជើញឡើងមកខាងមុខលោកទាំងអស់ពួកគាត់គឺជាអ្នកដែលគោរពកោតខ្លាចព្រះជាម្ចាស់ជាមនុស្សដែលស្រឡាញ់ព្រះបន្ទូលព្រះអង្គជាមនុស្សដែលស្រឡាញ់ព្រះដំណាក់ព្រះអង្គជាមនុស្សដែលស្រឡាញ់បងប្អូនរួមជំនឿដូចគ្នាជាមនុស្សដែលបានលះបង់ពេលវេលារបស់គាត់ជាមនុស្សដែលបានចូលរួមចំណែកប្រើប្រាស់ព្រះអំណោយទានរបស់គាត់ដើម្បីជួយអ្នកដទៃផ្សេងទៀតបានចម្រើនឡើងនៅក្នុងជីវិតដើម្បីជួយអ្នកដទៃផ្សេងទៀតឲ្យមានឱកាសជួបជាមួយនឹងព្រះអង្គមានឱកាសចូលក្នុងប្រវត្តិមានជាមួយនឹងព្រះអង្គខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនមួយចំនួនដែលប្រហែលជាលោកអ្នកបងប្អូនចូលរួមក្រុមជំនុំថ្ងៃនេះឬក៏មួយរយៈហើយតើដែរថ្វាយជីវិតទៅដល់ព្រះអង្គហើយលោកអ្នកបងប្អូននិយាយថាខ្ញុំចង់ទទួលព្រះអង្គធ្វើជាព្រះអង្គសម្ពុទ្ធខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនមួយប្រភេទទៀតប្រសិនបើលោកអ្នកបងប្អូននិយាយថាលោកគ្រូខ្ញុំចង់មានតិចខាងឯវិញ្ញាណវ័យជាមួយនឹងប្រសូសៀងរបស់ព្រះវិញ្ញាណដល់ផ្សុតសូមជឿឡើងមកខាងមុខនេះជាក្រុមគ្រួសារខ្ញុំក៏ត្រូវការលោកអ្នកបងប្អូនក៏ត្រូវការយើងចង់មានតិចមួយដែលវ័យជាមួយនឹងព្រះសូសៀងរបស់ព្រះវិញ្ញាណដ៏ពិសិដ្ឋពីអ្វីដែលព្រះអង្គគាត់ប្រហារតីឲ្យយើងធ្វើសូមចេញតាមមកខាងមុខឥឡូវនេះខ្ញុំសូមគោរពអញ្ជើញមនុស្សមួយប្រភេទទៀតប្រសិនបើលោកអ្នកបងប្អូនមានជំងឺឬលោកអ្នកបងប្អូនមានវិបត្តិណាមួយឬលោកអ្នកបងប្អូនជួបឧបសគ្គណាមួយនៅក្នុងជីវិតឬលោកអ្នកបងប្អូនមានសំណូមពរអធិដ្ឋានទៅកាន់សមាជិកក្រុមគ្រួសារយើងណាម្នាក់សូមជឿតាមមកខាងមុខដែរជួបជាមួយនឹងអ្នកដឹកនាំរបស់យើងហើយអធិដ្ឋានជាមួយគ្នាយើងជឿលើការអធិដ្ឋានពីព្រោះនៅពេលដែលយើងអធិដ្ឋានព្រះអង្គឆ្លើយតបនៅពេលដែលយើងអធិដ្ឋានព្រះអង្គទ្រង់ព្រះសន្តាប់នៅពេលដែលយើងបង្ហាញថាយើងត្រូវការការអធិដ្ឋានយើងក៏បង្ហាញថាព្រះអង្គសូមព្រះអង្គបង្ហាញការអស្ចារ្យរបស់ព្រះអង្គព្រះអង្គសូមព្រះអង្គជួយកូនកូនត្រូវការជំនួយដែលមកពីព្រះអង្គផងដែរខ្ញុំសូមលោកអ្នកបងប្អូនដែលនៅឈរអាចដាក់ដៃអធិដ្ឋានឲ្យពួកគាត់ទីបានទេហើយប្រសិនបើលោកអ្នកបងប្អូនដែលនៅឈរតែត្រូវការការអធិដ្ឋានសម្រាប់ខ្លួនឯងដែរអាចដាក់ដៃអធិដ្ឋានលើខ្លួនឯងបានហើយសូមព្រះអង្គនៅអ្វីដែលលោកអ្នកបងប្អូនចង់ឃើញបងប្អូនរបស់យើងដែលឡានមកខាងមុខនេះបានទទួលការឆ្លើយតបការអធិដ្ឋានរបស់គាត់ពីពួកគាត់មកខាងលើដោយសារគាត់មានសំណូមពរសូមព្រះអង្គបានប្រទានពរឲ្យគាត់នៅសំណុំរបស់គាត់សូមព្រះអង្គបានប្រទានពរនៅសំណុំពររបស់លោកអ្នកបងប្អូនទាំងអស់គ្នាដែរតោះសូមលើកសំឡេងឡើងឲ្យអធិដ្ឋានទាំងអស់គ្នាសម្រាប់ពួកគាត់ទាំងអស់គ្នាអ
ម្ចាស់ហើយខ្ញុំសូមអរព្រះគុណទ្រង់ព្រះម្ចាស់ព្រះហើយសូមព្រះម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នានៅសប្តាហ៍នេះព្រះម្ចាស់ហើយឲ្យមានភាពវៃព្រះម្ចាស់និងព្រះសូសៀងនៃព្រះវិញ្ញាណដ៏វិសុទ្ធព្រះម្ចាស់បិតានេះទូបង្គំផងហើយសូមព្រះម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នាព្រះម្ចាស់ហើយឲ្យមានចិត្តចង់ដឹងចង់ឮចង់ឃើញព្រះម្ចាស់កិច្ចការដែលព្រះអង្គធ្វើព្រះម្ចាស់ហើយជួយកូនទាំងអស់គ្នាព្រះម្ចាស់ឲ្យចេះឆ្លើយតបនៅពេលដែលកូនស្ថិតនៅក្នុងប្រវត្តិមានព្រះអង្គនៅពេលដែលកូនបានលើកប្រសូសៀងផងជួយកូនទាំងអស់គ្នាឲ្យចេះឆ្លើយតបនៅក្នុងស្ថានភាពនីមួយនីមួយនៅក្នុងពេលវេលាដែលត្រឹមត្រូវព្រះម្ចាស់ហើយភ្លាមៗនោះព្រះម្ចាស់បិតានៃទូបង្គំកូនសូមអរព្រគុណព្រះអង្គព្រះម្ចាស់ហើយសូមជួយកូនទាំងអស់គ្នាព្រះម្ចាស់ឲ្យចេះបង្ហោះបរិយាកាសព្រះម្ចាស់ហើយជាបរិយាកាសដែលជួបជាមួយនឹងព្រះអង្គព្រះម្ចាស់ហើយតាមរយៈការអធិដ្ឋានតាមរយៈការសិក្សាព្រះបន្ទូលព្រះអង្គតាមរយៈការជួបជុំជាមួយនឹងបងប្អូនរួមជំនឿដល់តែផ្សេងទៀតព្រះម្ចាស់បិតានៃទូបង្គំកូនក៏ទូសូមព្រះអង្គព្រះម្ចាស់ហើយសូមព្រះអង្គបានឆ្លើយតបពាក្យទូលអង្វររបស់បងប្អូនបងប្អូនទាំងអស់គ្នាដែលនៅព្រឹកនេះព្រះម្ចាស់ជាពិសេសព្រះអង្គចាយបងប្អូនកូនដែលឡើងនៅខាងមុខព្រះម្ចាស់ហើយពួកគាត់សុទ្ធសឹងតែជាមនុស្សដែលមានតម្រូវការព្រះម្ចាស់ហើយជាកូនស្គន់ជាបងប្អូនដែលចង់ឃើញការអស្ចាររបស់ព្រះអង្គព្រះម្ចាស់សូមព្រះម្ចាស់ជាព្រះបានឆ្លើយតបគាត់សូមព្រះម្ចាស់ជាព្រះបានធ្វើលើសពីអ្វីដែលជាសេចក្តីរំពឹងទុករបស់គាត់ព្រះម្ចាស់ហើយដោយព្រះបានធ្វើទៅកាន់លោកសាខេផងដែរព្រះម្ចាស់បិតានៃទូបង្គំគាត់អរព្រគុណទ្រង់ព្រះម្ចាស់គាត់អធិដ្ឋានទូសូមព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ